ចាប់ពីមកទៅតាមសនិកជនដោយយើងបន្តជាមួយនឹងព័ត៌មានទីផ្សារដែលតទៅជាមួយនឹងក្រុមហ៊ុន Viber នៅក្នុងនោះគឺបានពង្រីកនៅសេវាកម្មរបស់ខ្លួនដោយបានបើកដំណើរការសេវាកម្មតបភ្ជាប់ទំនាក់ទំនងអាជីវកម្មនៅកម្ពុជាដោយកម្មវិធីនេះគឺមានឈ្មោះថា Viber for Businessកម្មវិធី Viber for Business ជាមធ្យោបាយភ្ជាប់ទំនាក់ទំនងដល់រលូនទាំងតាមទូរស័ព្ទដៃនិងកុំព្យូទ័រសម្រាប់ក្រុមហ៊ុនស្ថាប័ននិងអង្គការនានានៅមធ្យោបាយដល់ល្អបំផុតសម្រាប់តភ្ជាប់ទំនាក់ទំនងគ្នាអំពីការងារផ្ទៃក្នុងនិងការងារខាងក្រៅស្ថាប័នផងដែរលោកអនុបាលនាយាប្រធានផ្នែកអភិវឌ្ឍអាជីវកម្មរបស់ក្រុមហ៊ុន Viber ប្រចាំតំបន់អាស៊ីអាគ្នេយ៍បានលើកឡើងថាកម្មវិធីភ្ជាប់ទំនាក់ទំនងនេះគឺមានអ្នកប្រើប្រាស់រហូតដល់ទៅជាង 1,000 លាននាក់នៅទូទាំងពិភពលោកហើយនៅក្នុងនោះអ្នកប្រើប្រាស់នៅកម្ពុជាជិត2លាននាក់កំពុងទទួលបាននូវអត្ថប្រយោជន៍ពីសេវាដ៏ងាយស្រួលនិងមានសុវត្ថិភាពរបស់ក្រុមហ៊ុនលោកបន្ថែមថា Viber មានអ្នកប្រើប្រាស់ធ្វើប្រតិបត្តិការរហូតដល់ទៅជាង7លានដងឯណោះនៅក្នុង1នាទីកត្តានេះគូបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ពីផ្នែកអភិវឌ្ឍការតភ្ជាប់ទំនាក់ទំនងសម្រាប់អ្នកប្រើប្រាស់ទាំងសម្រាប់ការកំសាន្តនិងសម្រាប់ការងារផងដែរលោកបញ្ជាក់ថា Viber ងាយស្រួលប្រើដោយមានរូបស្ទីគ័រដ៏ច្នៃប្រឌិតនិងមានមុខងារសហគមន៍ដែលផ្ដល់អំណោយផលទៅដល់ការជជែកគ្នាជាក្រុមក៏ដូចជាមុខងារឆ្លើយតបសារដ៏មានប្រសិទ្ធភាពសម្រាប់ជួយឲ្យក្រុមហ៊ុនទាំងឡាយអាចឆ្លើយតបរាល់សំណួរទាំងអស់របស់អតិថិជនប្រកបដោយប្រសិទ្ធភាពខ្ពស់ផងដែរប្រធានផ្នែកអភិវឌ្ឍអាជីវកម្មរបស់ក្រុមហ៊ុន Viber នេះបានអាងទីថាការដែលកម្ពុជាមានអ្នកប្រើទូរស័ព្ទឆ្លាតវៃយ៉ាងច្រើននិងមានសេវាអ៊ីនធឺណិតដ៏លឿននៅក្នុងតម្លៃសមរម្យដូចសប្តាហ៍នេះគឺពិតជាមានអំណោយផលណាស់សម្រាប់ជួយឲ្យកម្ពុជាអាចទាញយកអត្ថប្រយោជន៍ពីសេវាភ្ជាប់ទំនាក់ទំនងដូចជា Viber នេះ